ប្រទេសឥណ្ឌូនេស៊ីដែលមានសេដ្ឋកិច្ចធំបំផុតនៅក្នុងតំបន់អាស៊ានគ្រោងបោះទុនវិនិយោគក្នុងទំហំទឹកប្រាក់មហាសាលរហូតដល់ទៅ22,000 លានដុល្លារលើការកែច្នៃទំនិញកសិកម្មដើម្បីបង្កើតការងាររហូតដល់ទៅ8លានកន្លែងសម្រាប់ពលរដ្ឋនិងដើម្បីសម្រេចគោលដៅកំណើនសេដ្ឋកិច្ច8%នេះបញ្យងតាមអ្វីដែលរដ្ឋមន្ត្រីក្រសួងកសិកម្មឥណ្ឌូនេស៊ីលោកអាមរ៉ាន់ស៊ូឡៃម៉ាន់បានបញ្ជាក់កាលពីថ្ងៃសុក្រទី7វិច្ឆិកាប្រទេសឥណ្ឌូនេស៊ីដែលជាបងធំអាស៊ានគ្រោងបោះទុនវិនិយោគរហូតដល់ទៅ22,000 លានដុល្លារអាមេរិកលើការកែច្នៃទំនិញកសិកម្មដើម្បីបង្កើតការងាររហូតដល់ទៅ8លានកន្លែងសម្រាប់ពលរដ្ឋដោយការអភិវឌ្ឍវិស័យកែច្នៃក្នុងស្រុកគឺជាគោលនយោបាយអាទិភាពចម្បងមួយរបស់លោកប្រធានាធិបតីឥណ្ឌូនេស៊ីលោកប្រាប៊ូវូស៊ូប៊ីយ៉ាន់តូនៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចឲ្យឈានដល់កម្រិត8%រដ្ឋមន្ត្រីក្រសួងកសិកម្មឥណ្ឌូនេស៊ីលោកអាមរ៉ានស៊ូឡៃម៉ាន់បានលើកឡើងតាមរយៈសេចក្តីថ្លែងការណ៍ថាផែនការបោះទុនវិនិយោគសរុប22,000 លានដុល្លារអាមេរិកនេះគឺផ្ដោតលើវិស័យកសិកម្មចំណីអាហារសត្វពាហនៈសួនកសិកម្មនិងចម្ការលោកបានបន្ថែមថាមួយផ្នែកធំនៃការវិនិយោគនេះនឹងត្រូវបានបែងចែកសម្រាប់ការកែច្នៃអំពៅកាកាវនិងគ្រាប់ស្វាយចន្ទីជាដើមរដ្ឋមន្ត្រីក្រសួងវិនិយោគឥណ្ឌូនេស៊ីលោករ៉ូសាន់រូស្ឡានីបានលើកឡើងបន្ទាប់ពីកិច្ចប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងកសិកម្មឥណ្ឌូនេស៊ីលោកអាមរ៉ាន់ស៊ូឡៃម៉ាន់ថាការកែច្នៃទំនិញកសិកម្មមានឥទ្ធិពលខ្លាំងសម្បើមណាស់លើការបង្កើតការងារសម្រាប់ពលរដ្ឋដោយនេះឥណ្ឌូនេស៊ីត្រូវតែរួមគ្នាដើម្បីពន្លឿនលើកិច្ចការនេះបន្ថែមពីលើការវិនិយោគលើដំណើរការកែច្នៃរដ្ឋាភិបាលឥណ្ឌូនេស៊ីក៏គ្រោងបោះទុនវិនិយោគ 1,200 លានដុល្លារអាមេរិកផងដែរដើម្បីបង្កើនការផ្គត់ផ្គង់សាច់មាន់និងស៊ុតសម្រាប់កម្មវិធីផ្ដល់អាហារឥតគិតថ្លៃរបស់ខ្លួនជាពិសេសសម្រាប់សិស្សនិងគ្រួសារក្រីក្រដែលមានប្រាក់ចំណូលទាបកម្មវិធីចែកអាហារឥតគិតថ្លៃដែលត្រូវបានដាក់ចេញកាលពីអំឡុងខែមករាដើមឆ្នាំ2025នេះគឺជាការសន្យាដ៏សំខាន់មួយរបស់ប្រធានាធិបតីឥណ្ឌូនេស៊ីលោកប្រាប៊ូវូស៊ូស៊ីប៊ីយ៉ាន់តូអំឡុងនៃយុទ្ធនាការឃោសនាបោះឆ្នោតដែលគេរំពឹងថាអ្នកទទួលបានរបបអាហារឥតគិតថ្លៃនឹងឈានដល់ប្រមាណ70លាននាក់នៅត្រឹមដំណាច់ឆ្នាំនេះតែម្ដង